សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនជនមហាជនជាទីមេត្រីពេលនេះនាងខ្ញុំសូមជូនព័ត៌មានមួយដែលតាក់ទងទៅនឹងសមត្ថកិច្ចក្របួយបានក្តឹបចោល2នាក់ដែលខ្វះតូបនៅក្នុងផ្សារខេត្តបាត់ដំបងជនសង្ស័យវ័យក្មេងចំនួន2នាក់ត្រូវបានកម្លាំងសមត្ថកិច្ចបានឃាត់ខ្លួនបាននៅវេលាម៉ោង 8:30 នាទីព្រឹកនៅថ្ងៃទី26សីហានៅលើកំណាត់ផ្លូវមួយកន្លែងនៅក្នុងភូមិដំរីក្រមឃុំស៊ឺស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យពេលកំពុងដឹកជញ្ជូនអីវ៉ាន់តាមរទេះដែលពួកគេលួចបានពីការកោះតូបនៅក្នុងផ្សារលវាលោកសុកសារិនអធិការនគរបាលស្រុកបាវែលបានឲ្យដឹងថាជនសង្ស័យទាំងពីរនាក់នោះម្នាក់ឈ្មោះវៀតសំណាងអាយុ16ឆ្នាំនៅភូមិដំណាក់តាសុតឃុំបឹង5ស្រុកបាវែលនិងម្នាក់ទៀតឈ្មោះផលតុងមិញអាយុ12ឆ្នាំនៅភូមិដំរីក្រោយឃុំសឿស្រុកមង្គលបុរីខេត្តបាត់ដំបងអាជនទាំងពីរនាក់នេះត្រូវកម្លាំងរបស់លោកដែលមានកិច្ចសហការពីកម្លាំងប៉ោះឃុំសឿស្ទាក់ចាប់បានពេលកំពុងដឹកជញ្ជូនអីវ៉ាន់ដែលលួចបានតាមរទេះសណ្ដងម៉ូតូពួកគេធ្វើសកម្មភាពកោះតូបអស់ចំនួន2ដោយធ្វើឡើងចាប់ពីវេលាម៉ោង1រំលងអធ្រាត្ររហូតដល់ម៉ោង4ទៀបភ្លឺថ្ងៃទី26សីហាលុះពួកគេចាប់ផ្ដើមដឹកជញ្ជូនចេញទៅផ្ទះក៏ត្រូវសមត្ថកិច្ចខ្វាត់ខ្លួនបានទាំងមនុស្សបានទាំងវត្ថុតាងតែម្ដងយោងតាមរបាយការណ៍បានឲ្យដឹងថាក្តាប់ចូលទាំងពីរនាក់នេះបានកោះតូបលក់សម្លៀកបំពាក់ចំនួន2តូបដែលជារបស់អាជីវករឈ្មោះឆេងឈឿនអាយុ53ឆ្នាំបានបាត់បង់សម្ភារៈមានខោខូវប៊យអាវយឺតអាវកងានស្បែកជើងផ្ទាត់ស្បែកជើងប៉ាតាដែលគិតជាទឹកប្រាក់ប្រមាណជាង1លានរៀលនិងអាជីវករម្នាក់ទៀតឈ្មោះអឿងធីតាភេទស្រីអាយុ53ឆ្នាំសម្ភារៈដែលបាត់បង់មានអង្រឹងខោអាវកីឡាសារុងខោខូវប៊យគិតជាទឹកប្រាក់ប្រមាណ5លានរៀលជុំវិញអំពើចោរកម្មដែលប្រព្រឹត្តដោយជនសង្ស័យវ័យក្មេងខាងលើនេះបើតាមសាក្សីនៅក្បែរផ្សារនោះបាននិយាយថានៅយប់កើតហេតុនោះគេឮតែសំឡេងឆ្កែព្រុសលាន់ពេញភូមិកណ្ដាលអត្រៀតតែគេមិនបានចាប់អារម្មណ៍ទេលុះព្រឹកឡើងទើបគេដឹងថាម្ចាស់តូបមកបើកតូបឃើញមានស្នាមកោះតូបហើយបាត់សម្លៀកបំពាក់អស់ប្រភពបានឲ្យដឹងទៀតថាក្រោយពីដឹងថាមានចោរកោះតូបលួចសម្លៀកបំពាក់គេក៏បានទៅប្តឹងសមត្ថកិច្ចឲ្យជួយអន្តរាគមន៍រហូតសមត្ថកិច្ចស្រាវជ្រាវឃាត់ខ្លួនក្តាប់ចោរបាន2នាក់រួមទាំងវត្ថុតាងផងលោកសុកសារិនអធិការស្រុកបាវិលបាននិយាយថាបើតាមការសួរនាំជំហានដំបូងជនសង្ស័យទាំង2នាក់បានសារភាពថាខ្លួនពិតជាបានកោះតូបលក់ដូរលួចសម្លៀកបំពាក់នោះមែនជនទាំងពីរនាក់នោះបានសារភាពប្រាប់សមត្ថកិច្ចទៀតថារទេះអូសដែលខ្លួនដឹកអីវ៉ាន់ដែលខ្លួនលួចបាននោះក៏ជារទេះដែលខ្លួនលួចគេដែរគឺលួចនៅភូមិដំរីក្រមឃុំសឿលោកសុកសារិនបានបញ្ជាក់ថាពេលនេះលោកស្នងការខេត្តបានបញ្ជាឲ្យកម្លាំងជំនាញពិនិត្យមើលវត្ថុតាងដែលរូបអូសបាននិងកំពុងសាកសួរជនដៃដល់ដើម្បីកសាងសំណុំរឿងចាត់ការតាមនីតិវិធីហើយប៉ុន្តែជនសង្ស័យម្នាក់ដែលទើបតែអាយុ12ឆ្នាំនោះយើងមិនទាន់ដឹងអំពីចំណាត់ការរបស់ថ្នាក់ដឹកនាំនៅឡើយទេព្រោះវាជាការសម្រេចចិត្តរបស់ស្ថាប័នអធិការអមសាលាដំបងខេត្តច
ាពួកគាត់គឺនៅក្មេងមែនទែនតែហ៊ានប្រព្រឹត្តអំពើចោរកម្មដល់ឋានៈហ៊ានគាត់តូបរបស់គេចាចាហើយព័ត៌មាននេះក៏សូមចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាជួយចុច Subscribe និងរូបគណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗល្អៗជាបន្តទៀតអរគុណច្រើន។